ខ្ញុំសូមអរលោកបងប្អូនអរគ្នាមើលដីប្រភេទទី1ខណៈពេលដែលខ្ញុំចែកចាយអំពីដីប្រភេទផ្សេងផ្សេងពីគ្នាខ្ញុំចង់អរលោកបងប្អូនអរគ្នាបានអនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធឆែកមើលនៅក្នុងដួងចិត្តរបស់យើងឆែកមើលនៅក្នុងដួងចិត្តរបស់យើងដើម្បីឲ្យយើងបានមានឥរិយាបថត្រឹមត្រូវទទួលព្រះបន្ទូលរបស់ព្រះអង្គក្របពូជទី1ធ្លាក់ទៅលើដីដែលជាផ្លូវត្រូវបានគេជន់ហើយចាត់សុំទោសសត្វមកចឹកខ្ញុំច្រឡំចាត់មកសត្វមកចឹកស៊ីអស់ចាប់មកចឹកស៊ីអស់អូខេនៅក្នុងខទី12ព្រះអង្គបានបញ្យលពួកសិស្សរបស់ព្រះអង្គព្រះអង្គថាមនុស្សខ្លះប្រៀបបីដូចជាផ្លូវដែលគ្រាប់ពូជធ្លាក់គេបានស្ដាប់ព្រះបន្ទូលតែមារសាតាំងមកឆក់យកពីចិត្តរបស់គេដើម្បីកុំឲ្យគេជឿនិងកុំឲ្យគេរួចជីវិតព្រះបន្ទូលដែលធ្លាក់ទៅលើផ្លូវហើយចាប់មកចឹកស៊ីអស់ក្នុងព្រះពីបានមានព្រះបន្ទូលថាគ្រាប់ពូជជាព្រះបន្ទូលចាប់គឺជាមារប៉ះតែខ្ញុំសូមអស់លោកបងប្អូនអរគ្នាកុំឲ្យយល់ច្រឡំឲ្យសោះនេះជាន័យធៀបមិនមែននៃពិតចាប់ជាមារអញ្ចឹងទៅដល់ផ្ទះវិញដាក់ចំពាមមួយបាញ់ចាប់ស៊ីអស់មើលឯងវិញ្ញាណអាក្រក់អាមានទាំងប្របមានទាំងងៀតមានគ្រប់បែបយ៉ាងអស់មិនមែនទេសូមរក្សាសត្វព្រៃហើក្នុងក្រុងផងនំព្រះពីបានចែងថាចោលវាមកលួចមកសម្លាប់ហើយមកបំផ្លាញចោលវានឹងមកឆក់មៀនឹងមកឆក់ព្រះបន្ទូលដែលអស់លោកបងប្អូនបានឮដើម្បីកុំឲ្យជឿហេតុតែមិនវាខ្លាចយើងជឿនៅពេលដែលយើងជឿលើព្រះបន្ទូលរបស់ព្រះអង្គការអស្ចារ្យនឹងកើតឡើងក្នុងជីវិតរបស់យើងនៅពេលដែលយើងជឿជីវិតរបស់យើងចាប់ផ្ដើមលាតទីឬមួយយើងចាប់ផ្ដើមយកដែនដីនៃការគ្រប់គ្រងរបស់មារមនុស្សជាច្រើននឹងចាប់ផ្ដើមទទួលការសង្គ្រោះពីព្រោះមារមិនចង់ឲ្យនរណាម្នាក់រួចជីវិតពាក្យថាមិនចង់ឲ្យនរណាម្នាក់រួចជីវិតគឺមានន័យថាវានៅចង់គ្រប់គ្រងជីវិតគេប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គនឹងធ្វើឲ្យគេរួចជីវិតចេញពីកណ្ដាប់ដៃរបស់មារប៉ុន្តែអ្វីមួយដែលវាចុចចិត្តធ្វើជាទីបំផុតមុនពេលគ្រាប់ពូជនោះបានធ្លាក់ទៅដល់ដីហើយចាក់ឫសវាចង់លួចព្រះបន្ទូលព្រះអង្គចេញឲ្យហើយវាប្រើតាមរយៈបញ្ហាផ្សេងផ្សេងវានឹងស្វែងរកមើលឧបសគ្គផ្សេងផ្សេងស្ថានភាពតានតឹងផ្សេងផ្សេងនៅក្នុងជីវិតរបស់យើងដើម្បីដាក់ឲ្យយើងសង្ស័យលើព្រះបន្ទូលរបស់ព្រះអង្គកុំឲ្យយើងជឿលើព្រះបន្ទូលរបស់ព្រះអង្គដីប្រភេទទី2ក្នុងព្រះគម្ពីរបានចែងថាខ្លះធ្លាក់ទៅលើថ្មការពន្លកដុះឡើងក៏ក្រៀមស្វិតទៅវិញព្រោះខ្វះទឹកនៅក្នុងខទី13ព្រះអង្គបានឆ្លើយនៅចំណុចនេះមនុស្សខ្លះទៀតប្រៀបបីដូចជាដើមសំទោសប្រៀបបីដូចជាដីដែលមានថ្មការបានស្ដាប់ឮព្រះបន្ទូលហើយគេទទួលយកដោយអំណរប៉ុន្តែគេជឿមួយផ្លែតពុំទុកឲ្យព្រះបន្ទូលចាក់ឫសឡើយគេបោះបង់ចោលជំនឿនៅពេលណាមានការលបួងពេលឮព្រះបន្ទូលជឿព្រះអង្គភ្លាមអ្នកទី1ពេលជឿលើព្រះបន្ទូលជួបឧបសគ្គបន្តិចសង្ស័យបំភ្លេចព្រះបន្ទូលព្រះអង្គចោលអត់យកមកពិចារណាអត់គិតអំពីការថាព្រះបន្ទូលរបស់ព្រះអង្គមានន័យថាយ៉ាងម៉េចអ្នកទី2ទទួលជឿភ្លាមដោយអំណរជឿព្រះអង្គភ្លាមលោកគ្រូខ្ញុំរកទិញកាពីនរណាខ្ញុំសុំទិញតិចគ្រូគ្រូមើលខ្ញុំសុំថ្វាយដង្វាយទិញកាពីឲ្យច្រើនចែកឲ្យគេទៀតគ្រូដោយអំណរសប្បាយមែនទេប៉ុន្តែអត់ដែលមានឱកាសចាក់ឫសរឹងមាំ
នៅក្នុងព្រះបន្ទូលរបស់ព្រះអង្គពីព្រោះជាដីដែលមានថ្មពេលដែលកម្ដៅមកដល់ចាប់ផ្ដើមហួតហែងអត់មានជាតិទឹកធ្វើឲ្យឫសចាប់ផ្ដើមស្ងួតពេលដែលវាស្ងួតជំនឿក៏ត្រូវបានបោះបង់ចោលព្រះអង្គមានព្រះបន្ទូលថានេះគឺជាដីប្រភេទទី2ដីដែលមានថ្មនៅក្នុងសភុម៉ាកុសកត់ត្រារឿងដដែលប៉ុន្តែប្រាប់ពលមានយើងថែមតិចថាស្អីគេខ្លះដែលអាចធ្វើឲ្យឫសទាំងអស់នោះស្ងួតបានស្អីគេខ្លះដែលជាថ្មនៅក្នុងជីវិតរបស់យើងដែលអាចធ្វើឲ្យព្រះបន្ទូលរបស់ព្រះអង្គមិនអាចបង្កើតផលផ្លែមនុស្សដែលទទួលគ្រាប់ពូជនៅលើដីមានថ្មក៏ដូច្នោះដែរកាលបានស្ដាប់ព្រះបន្ទូលហើយគេទទួលភ្លាមដោយអំណរប៉ុន្តែគេពុំទុកឲ្យព្រះបន្ទូលចាក់ឫសនៅក្នុងខ្លួនគេឡើយគឺគេគប់ចិត្តតែមួយផ្លែតលោះមានទុកវេទនាកំដៅពេលមានទុកវេទនាមកដល់ឬត្រូវគេបៀតបៀនព្រោះតែព្រះបន្ទូលឬព្រោះតែគេសួរថាជឿលើព្រះកាពីនឹងដែរឬជឿលើព្រះយេស៊ូដែរឬគ្រាន់តែព្រះកាពីចែកចឹងជឿដែរហើយធ្វើតាមដែរឬមិនបានចាំបាច់ថ្វាយរង្វាយ 1/10 ឬមិនបានចាំបាច់ធ្វើកិច្ចការនេះឬមិនបានចាំបាច់ធ្វើកិច្ចការនោះដោយព្រះបន្ទូលរបស់ព្រះអង្គឬជឿដែរគ្រាន់តែសភៅសេប៉ុណ្ណឹងនងព្រះពីចែកថាគេបោះបង់ជំនឿចោលភ្លាមមិនថាទុកលំបាកចូលមកក្នុងជីវិតគេមិនថាការបៀតបៀនចូលមកក្នុងជីវិតរបស់ពួកគេដោយសារឫសចាក់អត់បានជ្រៅដោយសារគេអត់សូវយល់ពីអត្តន័យនៃព្រះបន្ទូលព្រះអង្គគេអត់សូវយល់អំពីកិច្ចការដែលព្រះអង្គគាត់ប្រតិយធ្វើដែលបានចែងទុកនៅក្នុងព្រះគម្ពីរនៅពេលដែលការទាំងអស់នោះកើតមានឡើងគេចាប់ផ្ដើមបោះបង់ជំនឿរបស់គេចោលនៅក្នុងក្រុមជំនុំជីវិតថ្មីយើងរៀបចំថ្នាក់មួយចំនួនដើម្បីជួយឲ្យអស់អ្នកដែលទទួលជឿលើព្រះអង្គទទួលជឿព្រះអង្គដោយអំណរបន្តរីកចម្រើនឡើងបន្តចាក់ឫសយ៉ាងរឹងមាំនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គជួយយើងឲ្យបានយល់អំពីអ្វីដែលព្រះអង្គកត់ត្រាទុកនៅក្នុងព្រះគម្ពីរយើងរៀបចំថ្នាក់មួយចំនួនដើម្បីជួយអស់លោកបងប្អូនមានទីចាប់ផ្ដើមដែលល្អថ្នាក់ទាំងអស់នោះមានថ្នាក់មគ្គុទ្ទេសក៍ជីវិតជួយយើងឲ្យយើងយល់ពីសេចក្តីជំនឿរបស់យើងជួយយើងយល់អំពីគម្រោងការដ៏អស្ចារ្យរបស់ព្រះអំពីការសង្គ្រោះដែលព្រះអង្គបានរៀបចំសម្រាប់មនុស្សជួយយើងឲ្យយល់អំពីជីវិតជាគ្រឹះបរិសុទ្ធជួយឲ្យយើងបានយល់អំពីអ្វីដែលព្រះអង្គគប់ប្រហារតីមានសម្រាប់ជីវិតរបស់មនុស្សម្នាក់ៗរួមទាំងយើងម្នាក់ៗផងដែរក្នុងក្រុមជំនុំជីវិតថ្មីយើងរៀបចំកម្មវិធីមួយចំនួនដូចជាកិច្ចជួបមួយព្រះជាម្ចាស់អស់លោកបងប្អូនប្រមាណអ្នកបានទៅចូលរួមកិច្ចជួបមួយព្រះជាម្ចាស់ហើយកិច្ចជួបមួយព្រះជាម្ចាស់យ៉ាងម៉េចដែរព្រះអង្គក៏ប្រតិធ្វើការលើសពីអ្វីដែលយើងអាចនឹកស្មានដល់យើងរៀបចំកម្មវិធីទាំងអស់នេះឡើងដើម្បីអីដើម្បីអនុញ្ញាតឲ្យព្រះអង្គធ្វើការយ៉ាងជ្រៅនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងភ្លក់រសជាតិថាព្រះអង្គជាព្រះដែលល្អហើយព្រះអង្គជាព្រះដែលគប់ប្រហារតីជួយកូនរបស់ព្រះអង្គរីកចម្រើនឡើងតិចទៀតយើងនឹងបើកថ្នាក់មួយទៀតថ្នាក់សិក្សាព្រះគម្ពីរពេលល្ងាចថ្ងៃពុធដើម្បីឲ្យអស់លោកបងប្អូនណាដែលមានពេលហើយចង់ស្វែងយល់ពីព្រះបន្ទូលរបស់ព្រះអង្គថែមទៀតអាចមកក្រុមជំនុំហើយសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាសិក្សាព្រះបន្ទូលដែលស៊ីជម្រៅឲ្យយើងបានយល់យ៉ាងច្បាស់ដើម្បីកុំឲ្យមានការបៀតបៀនកុំឲ្យមានការទុកលំបាកចូលក្នុងជីវិតរបស់យើងយើងអត់បោះបង់ជំនឿចោលខ្ញុំសូមប្រាប់ដំណឹងមួយជូនទៅដល់អស់លោកបងប្អូនទាំងអស់គ្នាអំពីទុកលំបាកមនុស្សម្នាក់ម្នាក់នឹងជួបទុកលំបាកមនុស្សម្នាក់ម្នាក់នឹងជួបទុកលំបាកក្នុងព្រះគម្ពីរបានចែងថាយើងនឹងជួបការលបួងយើងនឹងជួបទុកលំបាកដូចអ្នកដទៃជួបដែរគេក៏ជួបយើងក៏ជួបប៉ុន្តែភាពខុសគ្នាត្រង់ថាចេះពេលដែលយើងជួបព្រះអង្គជាព្រះដ៏ស្មោះស្ម័គ្រ
ជាព្រះដ៏ស្មោះត្រង់ព្រះអង្គនឹងជួយអស់លោកបងប្អូនអាចទ្រាំទ្របានហើយនឹងមានប្រាជ្ញាអាចចេញរួចព្រះអង្គមានចម្លើយដើម្បីជួយយើងអេមែនដើម្បីកុំឲ្យអនុញ្ញាតឲ្យសេចក្តីល្បួងទាំងអស់នោះឬទុក្ខលំបាកទាំងអស់នោះការបៀតបៀនទាំងអស់នោះធ្វើឲ្យយើងបោះបង់ជំនឿពីព្រោះយើងទុកចិត្តទៅលើព្រះអង្គដីទី3ជាប្រភេទដីដែលមានបន្លាហើយចម្លើយមានក្នុងខទី14គ្រាប់ពូជដែលធ្លាក់នៅលើដីមានបន្លាព្រៀបបីដូចជាអស់អ្នកដែលបានស្ដាប់ព្រះបន្ទូលតែមានចិត្តខ្វល់ខ្វាយចិត្តលោភលន់ចង់បានទ្រព្យសម្បត្តិនិងចិត្តស្រើបស្រាលមករួបរឹតផលផ្លែមិនឲ្យធំបានឡើយជឿលើព្រះអង្គអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គបានបន្តរីកចម្រើនឡើងនៅក្នុងជីវិតរបស់យើងប៉ុន្តែដោយសារចិត្តខ្វល់ខ្វាយដោយសារចិត្តលោភលន់ចង់បានទ្រព្យសម្បត្តិដោយសារចិត្តស្រើបស្រាលក្នុងព្រះអង្គបានចែងថារូបរិទ្ធផលផ្លែមិនឲ្យទុំឡើយអស់លោកបងប្អូនដឹងមានន័យថាម៉េចទេនៅពេលដែលផលផ្លែអត់ទុំផលផ្លែកើតមានឡើងតែផលផ្លែអត់ទុំពេលដែលផលផ្លែអត់ទុំមានន័យថាយើងក៏អត់បានហូបពីផលផ្លែទាំងអស់នោះដែរផលផ្លែអត់ទុំមានន័យថាយើងក៏អត់បានទទួលផលពីដើមនោះដែរព្រះបន្ទូលរបស់ព្រះអង្គក៏ប្រហារតីឲ្យយើងមានផលប៉ុន្តែកិច្ចការមួយចំនួនដែលរូបរិទ្ធបន្លាចិត្តទាំងអស់នោះចិត្តខ្វល់ខ្វាយទាំងអស់នោះខ្លាយទៅជាបន្លាមួយដែលរូបរិទ្ធជីវិតរបស់យើងមិនអោយយើងបង្កើតផលផ្លែឲ្យបានទុំអត់អនុញ្ញាតឲ្យអ្វីដែលព្រះអង្គចង់ធ្វើក្នុងជីវិតរបស់យើងសម្រេចជារូបរាងព្រះអង្គចង់ធ្វើគុំថាព្រះអង្គអត់ចង់ធ្វើពីព្រោះក្នុងព្រះបន្ទូលព្រះអង្គចែងយ៉ាងច្បាស់ថាព្រះអង្គចង់ឲ្យយើងបានផលប៉ុន្តែចិត្តបញ្ហាទាំងអស់នោះរូបរិទ្ធអត់ឲ្យបានភោគផលប្រសិនបើអត់មានផលផ្លែទុំយើងក៏អត់បានហូបអ្នកដែលនៅជុំវិញយើងក៏អត់បានទទួលផលដែរបំណងប្រហារតីព្រះអង្គគឺព្រះអង្គក៏ទៅឲ្យយើងបានផលព្រះអង្គក៏ទៅឲ្យយើងបានយ៉ាងបរិបូរណ៍ហូរហៀរមានទាំងសម្រាប់ខ្លួនឯងហូរហៀរទៅដល់អ្នកដទៃផ្សេងទៀតអេមែននេះមិនមែនមានន័យថាយើងរស់នៅដោយមិនចង់បានទ្រព្យសម្បត្តិទេសូមអរលោកបងប្អូនមេត្តាគុំច្រឡំខ្ញុំផ្ទាល់ក៏ខ្ញុំចង់បានទ្រព្យសម្បត្តិដែរពីព្រោះទ្រព្យសម្បត្តិវាជួយឲ្យយើងអាចបន្តធ្វើអ្វីដែលយើងដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើបានថែមទៀតអូខេប៉ុន្តែការចង់បានទ្រព្យសម្បត្តិហើយនឹងចិត្តលោភលន់ចំពោះទ្រព្យសម្បត្តិអត្តន័យពីរផ្សេងគ្នាយើងត្រូវការទ្រព្យសម្បត្តិដើម្បីឲ្យវាក្លាយជាធនធានដើម្បីធ្វើនៅអ្វីយើងចង់ធ្វើប៉ុន្តែចិត្តលោភលន់គឺមានន័យថាយើងប្រមូលគោទុកសម្រាប់តែខ្លួនឯងហើយយើងពឹងផ្អែកទៅលើវាប៉ុណ្ណោះជាជាងព្រះជាម្ចាស់យើងពឹងផ្អែកលើវាហើយយើងរស់នៅដោយមិនធ្វើអ្វីដែលព្រះអង្គគាត់ប្រទានយើងធ្វើឯងប្រែយើងសម្រាប់គ្រាន់តែប្រមូលទុកសម្រាប់តែខ្លួនឯងហើយក្នុងព្រះគម្ពីរបានចែងថាប្រមូលធ្វើអីបើសិនបើអ្នកបានទ្រព្យសម្បត្តិផែនដីទាំងមូលខ្លាយទៅជាកម្មសិទ្ធិប៉ុន្តែល្ងាចនេះអ្នកនឹងស្លាប់តើរបស់នោះនឹងខ្លាយទៅជាអ្វីវិញតើវាខ្លាយជារបស់អ្នកណាព្រះអង្គគាត់ប្រហារទៅឲ្យយើងយល់ថាព្រះអង្គមានព្រះបន្ទូលនៅក្នុងសភមថាយជំពូកទី6ខទី33ថាចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់ជាមុនសិននោះព្រះអង្គនឹងប្រទានរបស់របរទាំងនោះមកអ្នករាល់គ្នាថែមទៀតមានន័យថាសពថ្ងៃព្រះអង្គប្រទានឲ្យយើងខ្លះហើយនៅពេលដែលយើងស្វែងរកព្រះរាជរបស់ព្រះអង្គនៅពេលដែលយើងយល់អំពីអ្វីដែលព្រះអង្គគាត់ប្រទានប្រើប្រាស់យើងដើម្បីឲ្យយើងធ្វើយើងនឹងបានថែមទៀតនៅពេលដែលយើងគោរពកោតខ្លាចព្រះអង្គមិនមែនមានន័យថាព្រះអង្គព្យាយាមដកអ្វីមួយចេញពីយើងព្រះអង្គព្យាយាមប្រអត់អីមួយពីយើងព្រះអង្គព្យាយាមខាំងអ្វីមួយដែលល្អចេញពីយើង
មែនទេអានឹងគឺជាចិត្តសង្ស័យដែលមកពីមារដើម្បីលួចយកព្រះបន្ទូលដើម្បីចឹកយកព្រះបន្ទូលរបស់ព្រះអង្គចេញពីជីវិតរបស់យើងដើម្បីកុំឲ្យយើងជឿដើម្បីកុំឲ្យយើងបានផលដើម្បីកុំឲ្យយើងរួចជីវិតប៉ុន្តែបំណងប្រហារតីរបស់ព្រះអង្គគឺដើម្បីឲ្យយើងជឿឲ្យយើងបានផលឲ្យយើងបានរួចជីវិតមិនត្រឹមតែប៉ុណ្ណោះភពផលដែលបានសម្រាប់ខ្លួនឯងយើងបានផលមកដល់ខ្លួនឯងយើងហើយបានផលទៅដល់អ្នកដទៃផ្សេងទៀតអរលោកបងប្អូនដឹងថានៅក្នុងព្រះគម្ពីរបានចែងអំពីប្រពោរបស់ព្រះជាម្ចាស់គ្រប់ពេលដែលព្រះគម្ពីរបានចែងអំពីប្រពោរបស់ព្រះជាម្ចាស់ឬក៏ភពផលក្នុងជីវិតរបស់យើងព្រះគម្ពីរអត់ដែលចែងអំពីភពផលដែលគ្រាន់តែជីវិតរបស់យើងក្នុងព្រះគម្ពីរបានចែងថានៅពេលដែលព្រះអង្គប្រទានពរយើងព្រះអង្គនឹងប្រទានពររាប់ចំនួនរាប់សិបចំនួនរបស់យើងព្រះអង្គតែងតែប្រាប់ព្រះអង្គមានតែតែមានព្រះបន្ទូលថាបើអ្នករាល់គ្នាធ្វើតាមយើងយើងនឹងផ្ដល់ពរដល់អ្នកកូនចៅរបស់អ្នកដូច្នេះប្រពោរបស់ព្រះជាម្ចាស់មិនមែនសម្រាប់តែខ្លួនឯងយើងប៉ុន្តែសម្រាប់យើងអស់អ្នកដែលនៅជុំវិញនៅក្នុងសម័យយើងហើយសម្រាប់ទៅដល់ពីមួយជំនាន់ទៅមួយជំនាន់ថែមទៀតអញ្ចឹងបានជាព្រះអង្គប្រាប់កុំខ្វល់ខ្វាយមានតែសះដតីទេមានតែអ្នកអត់ស្គាល់ព្រះអង្គទេគេខ្វល់ខ្វាយរបស់ទាំងនោះអ្នករាល់គ្នាវិញស្វែងរកអ្វីដែលយើងចង់ឲ្យអ្នករាល់គ្នាធ្វើយើងបន្ថែមរបស់ទាំងនោះដល់អ្នករាល់គ្នាគេដេញតាមរបស់ទាំងនោះប៉ុន្តែបើអ្នករាល់គ្នាធ្វើតាមយើងយើងនឹងឲ្យរបស់ទាំងនោះដេញតាមអ្នករាល់គ្នាវិញចម្លើយយើងបានទាំងពីរយើងបានទាំងព្រះអង្គយើងបានទាំងរបស់ទាំងអស់នោះអេមែនមិនត្រឹមតែប៉ុណ្ណោះប្រពោរបស់ព្រះអង្គមានដល់យើងហើយទៅដល់អ្នកដែលនៅជុំវិញយើងពេលបច្ចុប្បន្នហើយកូនចៅយើងរាប់សិបជំនាន់ថែមទៀតព្រះអង្គគាត់ប្រហារតីជួយកូនរបស់ព្រះអង្គឲ្យយល់ពីកិច្ចការទាំងអស់នេះយ៉ាងច្បាស់លាស់ដើម្បីកុំឲ្យយើងខ្លាចនៅក្នុងការដែលយើងជឿទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យព្រះអង្គអាចធ្វើការវិសុទ្ធជីវិតយើងឲ្យបានបរិសុទ្ធដើម្បីឲ្យព្រះអង្គបានជួយយើងឲ្យគ្រប់លក្ខដើម្បីឲ្យព្រះអង្គបានយើងជួយយើងឲ្យគ្រប់លក្ខណៈដែលព្រះអង្គគាត់ប្រហារតីឲ្យយើងមានដើម្បីឲ្យយើងអាចរត់ទៅក្នុងល្បឿនមួយដែលយើងគួរតែរត់បើឡាននេះអាចរត់បាន150គីឡូក្នុង1ម៉ោងពេលវាមានកង់4តែបើវាមានកង់3វិញវារត់បានតែ5គីឡូក្នុង1ម៉ោងគត់មានន័យថាវាមិនមែនរត់ទេវាវាដូចដើកឡានដែលត្រូវរត់បានលឿនប៉ុន្តែវាត្រូវវាដូចដើកវាអាចទៅដល់ទិសដៅរបស់វាព្រះអង្គគាត់ប្រហារតីឲ្យយើងបានយល់ពីព្រះបន្ទូលព្រះអង្គដើម្បីឲ្យយើងអាចរត់ទៅដល់ទិសដៅរបស់យើងខ្ញុំនឹងសួរសំណួរមួយទៅកាន់អស់លោកបងប្អូនហើយអត់ចាំបាច់ឆ្លើយតើនៅក្នុងជីវិតរបស់យើងស្អីគេខ្លះដែលជាបន្លាស្អីគេខ្លះដែលរូបរិទ្ធព្រះបន្ទូលព្រះអង្គមិនឲ្យបង្កើតផលផ្លែស្អីគេខ្លះដែលធ្វើឲ្យយើងភ័យខ្លាចនៅក្នុងការដែលយើងគោរពប្រណិប័តព្រះបន្ទូលព្រះអង្គបើខ្ញុំធ្វើតាមព្រះបន្ទូលព្រះអង្គកន្លែងនោះខ្ញុំខ្លាចស្អីគេខ្លះដែលធ្វើឲ្យយើងខ្លាចកន្លែងនោះកន្លែងនោះជាកន្លែងដែលកំពុងតែរូបរិទ្ធជីវិតរបស់យើងរូបរិទ្ធព្រះពរដែលព្រះអង្គដាក់នៅក្នុងព្រះបន្ទូលរបស់ព្រះអង្គពីព្រោះព្រះបន្ទូលព្រះអង្គអ្នកបង្កើតផលផ្លែមិនយើងជាអ្នកបង្កើតផលផ្លែយើងគ្រាន់តែជាដីយើងគ្រាន់តែជាដីដែលអនុញ្ញាតឲ្យព្រះបន្ទូលដុះឡើងយើងគ្រាន់តែធ្វើតាមផលផ្លែនឹងកើតមានឡើងប៉ុន្តែមិនទុនទីយើងដើម្បីបង្កើតទេព្រះអង្គជាអ្នកបង្កើតព្រះអង្គជាអ្នកដែលធ្វើប៉ុន្តែស្ថានភាពដីនឹងដាក់ដែនកំណត់ទៅលើផលនោះអាចដោះឬក៏មិនដោះដីជាកន្លែងមួយដែលអនុញ្ញាតឲ្យរុក្ខជាតិនោះដោះកាន់តែចាក់ឬកាន់តែជ្រៅដើម្បីបង្កើតផលផ្លែបានឬក៏អនុញ្ញាតឲ្យបន្លាអនុញ្ញាតឲ្យភាពភ័យខ្លាចអនុញ្ញាតឲ្យភាពមិនជឿរូបរិទ្ធផលផ្លែអ្វីដែលព្រះអង្គចង់ផ្ដល់ពរទៅដល់អស់លោកបងប្អូនពេលខ្លះទៀតសង្គម
ដែលយើងរស់នៅក៏អាចខ្លាយជាបន្លាមជ្ឈដ្ឋានដែលយើងរស់នៅក៏អាចខ្លាយទៅជាបន្លាអ្នកដែលយើងចំណាយពេលជាមួយមួយចំនួនក៏អាចខ្លាយទៅជាបន្លាដែលនឹងរូបរិទ្ធយើងមិនឲ្យធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គគាត់ប្រហារតីឲ្យយើងទុកចិត្តទៅដល់ព្រះអង្គដើម្បីឲ្យយើងអាចបង្កើតផលផ្លែអេមែនចំណុចទី4នេះគឺជាចំណុចមួយដែលខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាបានចាំដីដែលមានជីជាតិល្អគ្រាប់ពូជដុះឡើងហើយបានផល1/100ចំឡាយរបស់ព្រះអង្គនៅក្នុងខទី15ហើយនៅក្នុងម៉ាកុសជំពូកទី4ខទី8ឲ្យចំឡាយដូចគ្នារីឯគ្រាប់ពូជដែលធ្លាក់ទៅលើដីដែលមានជីជាតិល្អព្រៀបបីដូចជាអស់អ្នកដែលស្ដាប់ព្រះបន្ទូលហើយចងចាំទុកយ៉ាងស្មោះអស់ពីចិត្តរហូតដល់បានបង្កើតផលផ្លែជាច្រើនដោយចិត្តស៊ូទ្រាំនៅក្នុងអត្ថបទគម្ពីរនៅក្នុងសភៅម៉ាកុសជំពូក4ខទី8ឆ្លើយចម្លើយដដែលប៉ុន្តែមានសេចក្តីលំអិតមួយចំនួនគ្រាប់ពូជសំទោសគ្រាប់ពូជឯទៀតធ្លាក់ទៅលើដីដែលមានជីជាតិល្អគ្រាប់ពូជខ្លះដុះឡើងដោយលូតលាស់បង្កើតផលខ្លះឲ្យផលមួយជា30ខ្លះទៀតឲ្យផលមួយជា60ខ្លះទៀតមួយជា100នៅសម័យនោះជាសម័យមួយដែលអ្នកសាព្រោះអត់មានបច្ចេកវិទ្យាដូច្នេះអ្នកសាព្រោះនៅពេលដែលគេចាប់ដើមសាព្រោះស្រូវគេគ្រាន់តែមានចង្អេរមួយឬមួយក៏ថង់មួយលូកដៃយកគ្រាប់ពូជហើយព្រោះនៅក្នុងចំណោមគ្រាប់ពូជ4អាចមានឧបសគ្គអាចមានចាបមកចឹកស៊ីអាចមានកន្លែងដោះទៅប៉ះថ្មហើយអត់អាចដោះឡើងលើបានទៀតមានកន្លែងខ្លះមានបលាដោះមកហើយតែបង្កើតផលអត់បានទុំជ្រុះត្រឡប់ទៅវិញស្អុយរលួយត្រឡប់ទៅវិញប៉ុន្តែកន្លែងខ្លះដែលបានដីល្អអាចឲ្យផល1/10បើគ្រាប់ពូជនឹងធ្លាក់ដល់ដីហើយដោះវិញបានគ្រាប់ស្រូវមួយបានគ្រាប់ស្រូវ10អានឹងគេចាត់ទុកថាល្អល្អពេលដែលព្រះអង្គបរៀនព្រះអង្គប្រាប់ថា1/30ព្រះអង្គចង់បញ្ជាក់ទៅកាន់បណ្ដាជនថាបើគេស្ដាប់តាមព្រះបន្ទូលព្រះអង្គអ្វីដែលអ្នករាល់គ្នាគិតថាល្អសម្រាប់អ្នករាល់គ្នាស្តង់ដារល្អរបស់អ្នករាល់គ្នាស្តង់ដាររបស់យើង3ដងគ្រាន់បើជាងនឹង3ដងគ្រាន់បើជាងស្តង់ដាររបស់អ្នកតបមកព្រះអង្គថែមទៀតថាអត់តាមពិតមែនទេយើងនៅមានអា60អា6ដងលើស្តង់ដាររបស់អ្នកទៀតអា30អានឹងអាអន់ជាងគេរបស់យើងហើយអ្នករាល់គ្នាគិតថា10ល្អរបស់យើងអន់ជាងគេផុត30មាន60ហើយមានមួយទៀតស្តង់ដាដែលអ្នករាល់គ្នាគិតថា10ល្អយើងមានល្អជាងនឹង1គុណនឹង10គឺ1ឲ្យផលជា100ប្រសិនបើចិត្តរបស់អ្នករាល់គ្នាបើកយើងនឹងបង្កើតផលផ្លែប្រភេទហ្នឹងព្រះអង្គក៏ប្រហារតីផ្ដល់ពរឲ្យយើងបានភោគផលច្រើនជាងអ្វីដែលយើងគិតស្មានដល់ទៅទៀតលើសពីអ្វីដែលយើងចង់បានទៅទៀតព្រះអង្គនឹងធ្វើកិច្ចការជាច្រើននៅជុំវិញជីវិតរបស់យើងទាំងជំនាន់យើងទាំងមនុស្សដែលព្រះអង្គចង់ប្រើប្រាស់យើងទៅប៉ះពាល់ដើម្បីទៅជួយគេហើយនឹងដើម្បីទៅដល់ជំនាន់បន្តរបស់យើងថែមទៀតប៉ុន្តែព្រះអង្គទាមទារឲ្យយើងទុកចិត្តព្រះអង្គនៅក្នុងខគម្ពីរនៅក្នុងសភុលូកាជំពូកទី8ខទី15ផ្ដល់ពាក្យកន្លឹះមួយចំនួនខ្ញុំចង់ឲ្យអស់លោកបងប្អូនឃើញនៅក្នុងអត្ថបទគម្ពីរនេះបានចែងថាអស់អ្នកដែលឮព្រះបន្ទូលព្រះអង្គហើយគេស្ដាប់ឮព្រះបន្ទូលហើយចងចាំទុកយ៉ាងស្មោះអស់ពីចិត្តមនុស្សដែលបង្កើតផលផ្លែដោយអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គដោះឡើងនៅក្នុងជីវិតរបស់ពួកគេហើយព្រះបន្ទូលនោះបង្កើតផលផ្លែភោគផលដល់ជីវិតរបស់ពួកគេគឺគេអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គចាក់ឫសយ៉ាងរឹងមាំដោយចងចាំទុកពាក្យចងចាំទុកគឺមានន័យថាយកខ្សែមកវិញចងគឺមានន័យថាវិញឲ្យជាប់ហើយបន្ទាប់មកទាញចំណងអានឹងយើងហៅថាចង
ពាក្យថាចាំទុកគឺស្មើនឹងពាក្យថាចាំយាមខ្ញុំចាំកន្លែងហ្នឹងហើយខ្ញុំទុកវានៅហ្នឹងខ្ញុំចាំយាមមានន័យថាជាមនុស្សម្នាក់ដែលទទួលបានព្រះបន្ទូលរបស់ព្រះអង្គហើយគេយកព្រះបន្ទូលព្រះអង្គមកចងជាប់នៅក្នុងចិត្តហើយចាំយាមព្រះបន្ទូលហ្នឹងបើចាប់ហ៊ានមករលួចគេនឹងចាប់ដើមដេញចាប់បើសិនជាចាប់ដើមមានសម្លេងវិញ្ញាណអាក្រក់ចាប់ដើមមានសម្លេងវិញ្ញាណរបស់មារសាតាំងចាប់ដើមនិយាយថាអូកុំជឿលើព្រះបន្ទូលហ្នឹងអូព្រះជាម្ចាស់មិនស្រឡាញ់អ្នកដូចព្រះបន្ទូលព្រះអង្គចែកគេនឹងនិយាយថាអត់ទេខ្ញុំជ្រើសរើសជឿលើព្រះបន្ទូលរបស់ព្រះអង្គខ្ញុំទុកចិត្តលើព្រះបន្ទូលព្រះអង្គហើយគ្មាននរណាម្នាក់អាចលួចព្រះបន្ទូលរបស់ព្រះអង្គចេញពីខ្ញុំបានទេពីព្រោះគេចងចាំទុកយ៉ាងស្មោះអស់ពីចិត្ត